បងប្អូនទាយមើលថាខ្ញុំទៅណាបងប្អូនបាទខ្ញុំនេះគឺទៅទិញពងទាកូនហូបបងប្អូនព្រោះថាមើល Facebook មិញហ្នឹងគឺឃើញគេហូបពងទាតំណងអញ្ចឹងទៅក៏ទាញម៉ូតូទិញអីមកទិញពងទានៅផ្លូវ30 ម៉ែត្រដែរមិនចិត្តទេបងប្អូននៅចិត្តផ្ទះនោះក៏មានដែរតែយើងចង់មកហូបកន្លែងនេះទៅវាមើលទេសភាពវាអីផងវាតំណងអញ្ចឹងបងប្អូនដោយសារខ្ញុំយកចិត្តមកនៅវាអញ្ចឹងបងប្អូនញ៉ាំនៅវាអញ្ចឹងអត់ចេះនៅក្នុងបន្ទប់អីទេវាស្មុគស្មាញដែរអញ្ចឹងមកវាអញ្ចឹងវាតំណងបងប្អូនមើលទៅកន្លែងគាត់គឺតលីមែនតែនបងប្អូនហើយផ្លូវក៏ស្រួលជីដែរមើលទៅបងប្អូនហើយបងប្អូនគាត់មកហូបកន្លែងគាត់ដែរបងប្អូនហើយនេះអង្គុយចាំម៉ួយយើងមកដាក់ពងទាឲ្យហូបអញ្ចឹងបងប្អូនមិញគាត់ដាក់កន្លែងគេរវល់អញ្ចឹងហើយមកនេះមកតែម្នាក់ឯងបងប្អូនអើយអត់មានគ្នាមានអីទេតែបើបានមានគ្នាក៏ល្អមួយយ៉ាងដែរយើងបាននិយាយគ្នាទៅបាន2 3នាក់ទៅវាបាននិយាយផុសគ្នាអញ្ចឹងបងប្អូនហើយថ្ងៃនេះដូរកន្លែងបងប្អូនខ្ញុំបានទៅមាត់បឹងអត់អីទេមកហូបម៉ួយថ្មីមើលសាកកន្លែងគាត់អញ្ចឹងបងប្អូនមកក្រប1500ដូចគ្នាតែពងទានេះក្តៅបងប្អូនគឺតំណងមែនតើបងប្អូនហើយឃើញគេហូបមិញគឺតំណងចៃយ៉ាងបងប្អូនគេបានហូបខ្លួនឯងគឺឆ្ងាញ់មែនតើបងប្អូនគឺជាតិបងប្អូនហើយដាក់3គ្រាប់ទេបងប្អូនមួយគ្រាប់គឺ1500 3គ្រាប់ហ្នឹង4500ហើយថែមទឹកសុទ្ធម្ដងទៀតទៅប្រកប5000បងប្អូនខ្ញុំទើបចេញពីធ្វើការអញ្ចឹងទៅបងប្អូនហើយក៏ហួសមកចូលកន្លែងហូបពងទាសិនទៅបងប្អូនព្រោះទៅដល់បន្ទប់ហ្នឹងមិនដឹងធ្វើអីទេបងប្អូនហើយនៅក្នុងបន្ទប់រេរអត់សុខដែរអញ្ចឹងហើយយើងមកវាអញ្ចឹងទៅវាប្របាត់ស្រេះយើងណាបងប្អូនហើយយើងដាក់ពងទា3គ្រាប់អញ្ចឹងទៅអស់4-5000នេះមានច្រើនទេបងប្អូនយើងហូបទៅបើបងប្អូនចង់ហូបឯងអាចមកហូបខ្ញុំបាន2នាក់អញ្ចឹងបងប្អូនព្រោះខ្ញុំវាម្នាក់ឯងដែរបងប្អូនហើយអត់សុខដែរអញ្ចឹងម្នាក់ឯងបាន2នាក់ទៅយើងបានកដោនិយាយគ្នាលេងអញ្ចឹងបើមានស្អីស្អាតទេកាន់តែអែមបងប្អូនហើយពងទានេះគឺឆ្ងាញ់បងប្អូនហើយគឺខ្ញុំចូលចិត្តគេកមួនកំក្រហមបងប្អូនអាហ្នឹងគឺឈ្ងុយមែនតែនពងទាកូនបងប្អូននៅកន្លែងហ្នឹងបងប្អូនហើយទៅពេលល្ងាចអញ្ចឹងគឺសវោបងប្អូនគាត់មកលេងច្រើនហើយកន្លែងអ៊ីហ្នឹងមនុស្សចូលក៏យើងច្រើនដែរទៅពេលល្ងាចអញ្ចឹងបងប្អូនតែបើសិនទៅមាត់បឹងវិញគឺអាកាសធាតុគឺស្អាតមែនតែនបងប្អូនហើយមានបងប្អូននៅហ្នឹងគឺគាត់ចូលចិត្តមកកន្លែងហ្នឹងមែនដោយសារវាមានបឹងមានអីហ្នឹងទៅហើយថ្ងៃលិចថ្ងៃអីទៅមើលគឺស្អាតមែនតែនហើយខ្ញុំខ្ជិលទៅកន្លែងបឹងហ្នឹងអញ្ចឹងបងប្អូនព្រោះគេថានៅនេះវាចិត្តផ្ទះចិត្តអីដែរអញ្ចឹងបងប្អូនយើងជិះចិត្តអញ្ចឹងអានោះវាឆ្ងាយអញ្ចឹងខ្ញុំខ្ជិលទៅឆ្ងាយអញ្ចឹងបងប្អូនព្រោះយើងមានគ្នាមានអីអញ្ចឹងបើយើងមានគ្នាមានអីគឺអែមហ្មងបងប្អូនហើយខ្ញុំហូបពងទាបងប្អូនអើយតាពីម៉ោង4រហូតដល់ម៉ោង6ជាងបងប្អូនមើលថ្ងៃរៀបលិចអីបងប្អូនអញ្ចឹងហើយខ្ញុំក៏រៀបចំទៅផ្ទះវិញទៅបងប្អូនខ្ញុំឲ្យហ៊ាននៅដល់យប់ទេព្រោះផ្លូវហ្នឹងរៀងស្ងាត់ដែរអញ្ចឹងបងប្អូនពេលយប់